ម៉ែអើយចូលចាំចាំងថាតាមពួងសាវតាបញ្ជាប្រាប់ថាពូជខ្មែរថ្កើងទឹកដីខ្មែរធំទូលំទូលាយផ្សព្វផ្សាយរុងរឿងគេអែងតែងលើកតម្កើងដំកល់ជាតិយើងចាត់ទុកឡើងជាជាតិច្បងអារៀងធោពងខ្ពួរឆាតឆាយបានចេញសពសាយក្រុមទឹះទាំងឡាយចុងបោពីសាសស្នាសិលបង្ខចំឡាក់វិចិត្រគុណិតសិក្សាដនត្រីទូស្នងវិជ្ជាអាយកសិក្សាជាកលកាដែលខ្មែរផ្សាយទៅខ្មែរអើយចូលស្ដាប់សាវតាដែលបានចរចាបញ្ជាប្រាប់ថាពូជខ្មែរថ្កើងតាំងចិត្តឲ្យមាំខិតខំប្រឹងវិញបាញ់ចេញដំកើងដំឡៃនៃជាតិខ្មែរយើងឲ្យបានរុងរឿងជាថ្មីឡើងតាមសាវតា